បាទជម្រាបសួរបានមកម្ដងទៀតហើយបន្ទាយលង្វែកកន្លែងនេះគេហៅថាព្រនាងព្រនាងក្រពុំឈូកព្រនាងក្រពុំឈូកនេះស្រស់ស្អាតមែនតើនេះឃើញថាខានមកប្រហែលឆ្នាំឃើញថាការតុបតែងលម្អសួនឃើញមានភាពរីកចម្រើនខ្លាំងហើយហើយគ្រឿងចាក់កំពុងតែឈូសឆាយតុបតែងនេះនេះពុំឈូកនៅរីកធានីលង្វែករីកធានីរីកធានីថ្មីឈ្មោះនេះលង្វែកលង្វែកគឺមន្ទីរលង្វែកឈ្មោះបន្ទាយទាហានពីដើមឈ្មោះបន្ទាយទាហានចាស់នេះនាំបងប្អូនមើលដល់សង្ខេបសម្រាប់បងបងណាដែលមិនដែលធ្លាប់មកអាចគយគន់កំដរអារម្មណ៍បានខ្លះខ្លះឃើញទិដ្ឋភាពខ្លះខ្លះពីបន្ទាយលង្វែកទីនេះរៀបចំសួនភាគច្រើនសុទ្ធសឹងតែពីថ្មថ្មដុំធំធំមកនេះធំមែនតើចូលមកដល់ក្នុងនេះហើយនេះបើអាណាបោមន់ធ្វើហើយទាល់តែជីឡានដើរមើលបន្សពធំហ៎ហើយឥឡូវនេះកំពុងតែនាំទៅកន្លែងមួយទៀតដែលហើយភាគច្រើនបានន័យថាឃើញហើយច្រើនហើយនេះកន្លែងសួនប្រដួងនេះសួនប្រដួងសម្រាប់បងប្អូនខ្មែរយើងគាត់ទៅស្គាល់ហើយប្រដួងព្រោះមានសិក្សាមានដាក់ចូលសិក្សានៅសភៅតតិមានអត់ចាំដែរហើយមាននិយាយពីបន្ទាយលង្វែកតងខ្មែរនិងប្រទេសថៃពីមុនគេហៅខ្មែរយើងហៅសៀមនេះសួនប្រដួងឃើញថាហើយច្រើនហើយនេះសម្រាប់បងបងដែលមិនដែលស្គាល់ប្រដួងដូចជាខ្ញុំមកមើលអានេះប្រាក់បែបគេនិមិត្តឡើងទេវាមិនមែនជាប្រដួងពីសម័យនោះទេនេះថ្មលក្ខណៈចែកប្រដួងនេះវ៉ាវម្ដុំធំនេះអស្ចារ្យមែនតើកន្លែងនេះម្ដុំធំប្រាក់ដួងលើកតែឯងរួចទេចាយមួយជីវិតអត់អស់ទេប្រាក់ដួងធំមែនតើធំមែនតើតនេះអូអានេះតនោះដើរពីក្រោយនេះទេប្រាក់ដួងក្នុងព្រៃឫស្សីហើយបើនិយាយពីប្រវត្តិសាស្ត្រវិញកន្លែងនេះឯងដែលគេគិតថាខ្មែរយើងល្ងង់ដោយថាគេប្រើទឹកលុយមិនល្ងង់ទេតាគេយកលុយមកបោះឲ្យយើងយកឯងណាគេយកលុយមកបោះយ៉ាងទៅដើម្បីឲ្យខ្មែរយើងកាប់ស្ការប្រិយស័យព្រោះថាពីសម័យហ្នឹងគឺវាយអត់ចុះទេទីលង្វែកនេះព្រៃអស័យច្រើនណាចង់វាយចូលអត់រួចទេ
នៅការដល់ត្រឡប់ទៀតមកបាទចឹងបីចូលចុះទេតាល់តែខាងសៀមគាត់ប្រើបញ្ញាហើយបើថានិយាយឲ្យពាក្យសង្គ្រាមពាក្យអសុរោះវិញគេថាប្រើល្បិចតាមពិតគេប្រើបញ្ញាទេដល់យើងឆាគេនឹងប្រើល្បិចអត់ខុសទេនេះកន្លែងប្រាក់ដួងសម្រាប់បងបងណាម្ដងមកនេះអាចមើលវីដេអូនេះជាកំដរអារម្មណ៍បានហើយកន្លែងនេះផែអីគេចេះកន្លែងនេះគេមានឆ្លាក់ជាអសផែលការអានេះពីពណ៌នីអំពីប្រវត្តិខ្លះខ្លះក្នុងទីលង្វែកឯងមើលនេះសិនពីមុខគេដាក់គេផែនទីអូនេះផែនទីជាបដិបត្តិសម្គាល់ចលនាទ្របលេខអូជាបដិបត្តិចលនាផែនទីផងនេះអូផែនទីខ្ញុំមកនោះជាកំពុងតោនពួកទៀងកលាអូមកថ្មម្ដុំម្ដុំមកម្ដុំម្ដុំធំមែនតើនេះយើងដើរត្រួសត្រួសទេហើយក្នុងនេះសរសលិខិតផ្លៃអំណរគុណវ៉ាវមួយយ៉ាងដែរណាលិខិតផ្លៃអំណរគុណដុំប៉ុបណ្ណានេះអូនេះអ្នកចូលរួមច្រើនណាអ្នកចូលរួមលិខិតផ្លៃអំណរគុណជាងចាន់ហេងខិតផ្លៃបណ្ឌិតអូនេះមានច្រើនស្ថាប័នណាដែលចូលរួមកសាងកន្លែងនេះឡើងវិញដើម្បីអ្វីដែរដើម្បីរំលឹកដល់មេតបរំលឹកដល់តបខ្មែរដែលតស៊ូនៅទីនេះរំលឹកដល់មេតបខ្មែរដែលតស៊ូនៅមន្ទីរលង្វែកដើម្បីទឹកដីមាតុភូមិរបស់យើងទាំងអស់គ្នានេះសត្វឈ្មោះអ្នកដែលចូលរួមឧបត្ថម្ភនេះហាត់ឡៃណគុណអូនេះដុំម្ដុំវ៉ាវធំណាស់ដើរមើលតែថ្មដែលតុបតែងឡៃណគុណនេះក៏សំតម្លៃដែរគេថាអស្ចារ្យមែនតើវ៉ាវនេះសុំជួនតិចនេះប្រាក់ដួងវ៉ាវនេះគេគិតថាសុំបញ្ចប់ត្រឹមនេះហើយព្រោះថាកន្លែងខ្លះគាត់កំពុងតែកសាងឡើងកសាងមមាញឹកអញ្ចឹងយើងអាចចូលលើបានទេហើយកន្លែងនេះដែលកសាងហើយគេថា 99% នេះកន្លែងប្រាក់ដួងនេះមើលពីចង្ងាយមកបើសិនជាយើងដែលអានប្រវត្តិសាស្ត្រចេះឆ្ងល់ដុំថ្មដុំអីគេនេះតាមពិតគេនិមិត្តជាប្រាក់ដួងប៉ុណ្ណឹងឯងបាទសូមជម្រាបលាត្រង់ចំណុចប្រាក់ដួងនេះ